អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រွန်តែបើក Facebook ឃើញដំណឹងលោកគ្រូបំពុងលោតឆាតយងស្លាំអ្នកស្រីត្រីដាណារន្ធត់ចិត្តជាខ្លាំងក៏បានចូលរួមរំលែកទុកនៅថាវិការចំនួនចាថាតើចំនួនប្រហែលនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2021នេះលោកវិរៈសនីត្រីលំសាយជាគ្រូបង្រឹកលោតឆាត់យងនិងក្រុមគ្រូផ្សេងទៀតចំនួន13នាក់បានអនុវត្តលោតឆាត់បញ្ជាសំដែងក្នុងការបတ်វែកវឹកវើនកំមងដូចំនួនទី10វែកវឹកវើនឆាត់យងចំនួនទី29និងវែកបើកវឹកវើនឆាត់យងចំនួនទី30នៅសាលាវឹកវើនតពពិសេសដីជូអរ៉ង់ខេត្តកំពង់ស្ពឺ ដ <cðús> ោយលោកវុរៈសនីត្រៃលំសាយបានខុសលក្ខណៈបច្ចេកទេសក្នុងការបញ្ជាឆ័ន្ទបានធ្វើឲ្យមានគ្រោះថ្នាក់រងរបួសធ្ងន់ធ្ងរបន្តមកត្រូវបានអង្គភាពដឹកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺរហូតដល់វេលាម៉ោង12:30នាទីទៅអង្គភាពទទួលបានដំណឹងថាលោកវុរៈសនីត្រៃលំសាយបានពលីជីវិតទៅហើយដោយឡែកក្រនតៃខើញដំណឹងនេះភ្លាមអ្នកស្រីត្រីដាណា ក៏បានមានការរំធុតចិត្តជាខ្លាំងហើយក៏បានបង្ហោះសារយ៉ាងដូចនេះថារំធុតចិត្តណាស់ហើយក៏សោកស្ដាយខ្លាំងចំពោះធនធានកងតពកម្ពុជាបើក Facebook មកឃើញដំណឹងនេះលើប្ដីខ្ញុំថាលោកគ្រូលឹមសាយជាគ្រូបង្រឹកឆាត់យងជាង20ឆ្នាំហើយបង្ហាត់សិស្សរាប់មិនអស់តែថ្ងៃនេះនៅកំពង់ស្ពឺ ឆាត់យងគាត់វិញជាមួយគេបណ្ដាលឲ្យធ្លាក់ស្លាប់សូមរំលែកទុកគ្រូសាសម1000ដុល្លារសូមឲ្យវិញ្ញាណអ្នកកាន់ពូបានទៅកាន់សុគតិភពពិតជាស្ដាយខ្លាំងណាស់ចារក្រោយពីទទួលដំណឹងថាលោកគ្រូលឹមសាយបានទទួលមរណភាពអ្នកស្រីត្រីដាណាពិតជារន្ធត់ចិត្តជាខ្លាំងហើយក៏បានចូលរួមរំលែកទុកនៃគ្រូសាសម1000ដុល្លារ តាមទាំងបានបង្ហាញអារម្មណ៍សោកស្ដាយជាខ្លាំងនៅពេលដែលបាត់បង់ធនធានមនុស្សដ៏ល្អម្នាក់របស់កម្ពុជាចាហើយតេតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមបានពលរដ្ឋមួយទៀតដែលតេតងទៅនឹងមហាជនសរសើរពីសម្រាប់អនាគតភរិយាលោកអ៊ើថាស្អាតមិនចាញ់ទូកក៏ឡើយមហាជនជាច្រើនបាននិយមលេង Facebook បានកោតសរសើរពីសម្រាប់ភរិយារបស់លោកអ៊ើបុនសាលួន គឺកញ្ញាវិញសុខរៈថាមានសម្រាប់ស្អាតមិនចាញ់តារាសិល្បៈនោះទេហើយពួកគេក៏សរសើរភាពសម្ដែងលោកឪដាល់បានរោគបានស្រីស្អាតវ័យក្មេងមកធ្វើជាគូគំត្រណាប់ត្រុំក្នុងដាល់មង្គលការអ្នកទាំងពីរគឺប្រារម្ភធ្វើនៅពកកណ្ដាលខែក្រោយនេះហើយមិនត្រឹមតែមានអ្នកសរសើរប៉ុណ្ណោះទេសូម្បីតែពិធីក៏នឹងជាអ្នកដឹកនាំកម្មវិធី កំសាន្តរបស់ទូរទស្សន៍ MyTV គឺ விஜ េតាបុយក៏បានបង្ខុសសាររុកលេខទូរស័ព្ទលោកឪនិងអនាគតភរិយាផងដែរកញ្ញាវិញសុខារៈមានអាយុ19ឆ្នាំរស់នៅក្រុងសំរោងខេត្តឧដ ोम មានជ័យមានបងប្អូន3នាក់នៅក្នុងក្រុមគ្រួសារមុខរបរលក់ដូរក្នុងផ្សារឈ្មោះឪពុកម្ដាយនាងនិងមានឪពុកជាមន្ត្រីប៉ីអឹមលោកគ្រូអន្តិនប៊ុនសាលួនបានប្រាប់អ្នកសារពូរមាននៅគោធំកាលពីថ្ងៃទី12ខែមករាឆ្នាំ2021កားដែលគូដឹងដឹងវ័យក្មេង ប្រមភ្ជាប់ពាក្យនឹងត្រៀមរៀបការជាមួយលោកមានអាយុគ្លៀតឆ្ងាយពីនាងដោយជីតានឹងចៅកូនក្រុមអំ19កូនកំឡុង47ឆ្នាំនេះមិនមែនដោយសារការបង្ខិតបង្ខំពីឪពុកម្ដាយនាងទេគឺជាការពេញចិត្តដោយខ្លួនឯងផ្ទាល់ព្រោះលោកបางសាក់ស៊ូអស់ហើយក្នុងរយៈពេលខ្លីដែលបានស្គាល់គ្នាមុននឹងឈានដល់ការភ្ជាប់ពាក្យនេះជាមួយគ្នានេះលោកក៏សូមអរគុណដល់អ្នកទាំងឡាយដែលបានជួយពោលោកនិងអនាគតប្រពន្ធក្មេងនេះឲ្យមានសុភមង្គលនឹងគ្នាជារៀងរហូត លោកប៊ុនសលួតបានមានប្រសាសន៍ថាបាទខ្ញុំត្រេកអរណាស់ចំពោះបងប្អូនទូទាំងប្រទេសដែលបានជួនពោខ្ញុំដោយសារនេះក្នុងប្រពុទ្ធសាសនាហៅថានិស័យហៅថាគូប្រេងហើយឃើញថាខ្ញុំមានគូស្រកកមានអីចេះចាប់ដៃគ្នាហើយខ្ញុំគ្មានអីមានតែថ្លែងអំណរគុណនឹងជួនពោបួងសួងទេវតាឆ្នាំថ្មីហើយបารមីព្រះអង្គតាមថេរៈសាសនានឹងញាតញោមទាំងអស់ដែលបានជួនពោខ្ញុំបន្ទាប់ពីខ្ញុំបានភ្ជាប់ពាក្យកាលពីថ្ងៃទី11មករានឹង គោលបំណងខ្ញុំចង់រៀបការដល់ខែវស្សាឯណោះគឺចង់ឲ្យក្មួយៗបងប្អូនរបស់ខ្ញុំរៀបការមុនអស់សិនប៉ុន្តែអពុកម្ដាយគេកោឯកភាពគ្នាឲ្យខ្ញុំមុនទៅព្រោះលោកមេះជាហើយឲ្យក្មួយៗចាំក្រោយចម្ពោះខ្ញុំនឹងគូដណ្ដឹងខ្ញុំនោះស្គាល់គ្នារយៈពេលខ្លីទេ ប៉ុន្តែខ្ញុំសង្កេតឃើញចាររគាត់ទី1គាត់មិនដាល់ចេះដើរទៅណាមុខណាពេលយប់ប្រឡំទោះបីគាត់ទៅណាគាត់សុំឪពុកម្តាយគាត់ហើយទោះបីជាគាត់ស្គាល់ខ្ញុំទៅបានថ្មីថ្មងមែនតែពេលគាត់ទៅណាញ៉ាំអីក៏ប្រាប់ខ្ញុំដែរទី2ការងារគាត់អាចជំនួសឪពុកម្តាយបានគឺគាត់អាចបានរៀនច្រើនទេដោយសារម្តាយគាត់ឈឺគាត់ក៏ជប់រៀនមកជួយឪពុកគាត់ទៅធ្វើឲ្យឪពុកគាត់ស្រួលព្រោះគាត់ ជួយដៃជួយជើងបានច្រើនជាពិសេសជួយលុបដោម្ដាយគាត់លោកប៊ុនសាលួតបន្តថាអានឹងជាគូរបស់ខ្ញុំហើយហើយគាត់ទទួលយកយើងបានយើងក៏សរសើរដែរដោយខ្ញុំនេញយាយមួយម៉ាត់ទេទោះបីគេជឿខ្ញុំមិនជឿខ្ញុំក៏ខ្ញុំអ្នកបួសខ្ញុំមានសច្ចធម៌ខ្ញុំអ្នកកੰងសច្ចធម៌ កាលដើមខ្ញុំក៏តែឲគាត់ទទួលយកខ្ញុំមិនបានទេដោយសារខ្ញុំចាស់ជាងគាត់ច្រើនប៉ុន្តែគាត់ទទួលយកយើងបានហើយទទួលយកនេះมันមិនមែនដោយសារតែអពុកម្ដាយបងខិតបងខំទេចាអន្តិនបុនសាលួតបានប្រពន្ធខ្មែងធ្វើឲំហែជនជាច្រើនគាត់សរសើរថាអនាគតភាររិយារបស់លោកពិតជាស្រស់ស្អាតដូចតារាទូគុណអ៊ីចឹងហើយក៏មាន metadata មួយចំនួនបានលើកឡើងដែរថាភាររិយារបស់អន្តិនបុនសាលួតនោះ រំរៀបការដោយសារតែមានការបងខាត់បងខំប៉ុន្តែតាមពិតទៅកូនក្រុមមុំជាអ្នកស្ម័គ្រចិត្តដោយខ្លួនឯងគ្មានការបងខាត់បងខំនោះទេចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា